អោះអាឡុងវា5ថាជាកើតចេញម៉ែឪយើងឆ្ងល់វិញអាម៉ៃវាទោថាតាម៉ាក់យើងជាអ្នកណាអាឡុងវា5ថាម៉ាក់យើងគឺជាតារាក៏បកកែជាងណាអាម៉ៃវាទោថាតាប៉ាយើងជាអ្នកណាអេអាឡុងវា5ថាប៉ាយើងក៏ដូចម៉ាក់យើងដែរដូចតែគ្នាគឺណាគាត់អាម៉ៃវាសួរថាម៉ាក់យើងល្បីម្ល៉េះបងអាល្បីម៉េចយើងតកាសោះអាឡុងវា5ថាបងអត់ដឹងដែរនេះតំកាត់មកល្បីយោហ្មងអូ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 អេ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 អូមែនសិនឈ្មោះម៉ាក់ប៉ាឡងអមៃបាទស្រីស្រីតែសុខជុំថាអមៃអាឡងគឺជាអ្នកណាខ្ញុំក៏ប្រាប់គេថាខ្ញុំអត់ដឹងដូចគ្នាគេក៏នៅតែឈរគេសុខខ្ញុំឡើងកំយោបងគេសុខខ្ញុំឡើងបងហើយក៏ប្រាប់គេតាមដងទៅពេលប្រាំហើយគេថាខ្ញុំឆ្កួតឆ្កួតព្រោះរឿងអញ្ចឹងគេប្រាប់ហើយនៅតែថាគេឆ្កួតទៀតយ៉ាមមកស្រីស្រី